មកស្គាល់សត្វពង្រូលជាប្រភេទសត្វធ្វើចលនាដោយវាស្រកាពណ៌ស្រអាប់និងពណ៌ដីសត្វពង្រូលជាប្រភេទសត្វធ្វើចលនាដោយវាស្រកាពណ៌ស្រអាប់និងពណ៌ដីដោយសៀតបញ្ចូលគ្នាជាប់នឹងស្បែកដូចដំបូលប្រក់ក្បឿងនិងគ្មានធ្មេញជើងមានម្រាម5និងមានក្រចកគ្រប់ម្រាមទាំងអស់ក្រញាំជើងមុខវែងជាងក្រញាំជើងក្រោយវាមានចម្រោកភាគច្រើននៅក្នុងព្រៃស្រោងដែលមានដើមឈើខ្ពស់ខ្ពស់ព្រៃក្រោយការធ្វើអាជីវកម្មនិងដីកសិកម្មពង្រូលជាសត្វដែលរកស៊ីលើដីឬក្នុងរុនឈើពេលថ្ងៃដេកក្នុងរុនដីហើយចំណីរបស់វាមានស្រមោចសង្អាអង្ក្រងដុកដឿនិងកណ្ដៀពេលជួបឧបសគ្គសត្វប្រភេទនេះរមូលខ្លួនដោយយកកន្ទុយពត់ជុំវិញរាងកាយទាំងមូលដូចបាល់វាអាចបង្កើតកូនបានមួយក្បាលជួនកាល2ក្បាលក្រោយពពោះរយៈពេល2ទៅ3ខែហើយកូនរបស់វាតោងកន្ទុយពេលមេវាបន្លាស់ទីគួរបញ្ជាក់ផងដែរថានៅក្នុងប្រទេសកម្ពុជាពង្រូលមានដោយកន្លែងក្នុងទីជំរកសំស្របហើយវាជាប្រភេទមានដោយកម្រនៅកម្ពុជានឹងត្រូវបានចុះក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទកំពុងរងគ្រោះថ្នាក់ឈានទៅរកការវិនិច្ឆ័យផុតពូជផលិតផលពីសហរដ្ឋអាមេរិកមក Pbound ឯកទេសព្យាបាលលេខ1សន្លាក់ឆ្អឹងក្រពះពោះវៀនរ៉ាំរ៉ៃឈឺចង្កេះឈឺក្នុងអាងត្រគាកក្រហាយបាត់ដៃបាត់ជើងបញ្ជាទិញឯលេខនេះមានបញ្ចុះតម្លៃពិសេសរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 96 667និង092 96 96 67